بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني យើង ចូល ដល់ حديث ទី 322 តទៅទៀត នៅ ក្នុង كتاب رياض الصالحين នេះ ហើយ យើង ត ពី ចំពោះ ពី មុនعن عبد الله بن عمرو بن عاص رضي الله عنه عن النبي صلى الله عليه وسلم قال ليس الواصل بالمكافي ولكن الواصل الذي إذا قطعت رحمه وصلها رواه البخاري شيء من ครั้ง حديث นี้ تا النبي صلى الله عليه وسلم ปรับยังไว้คลาอัมปี عبد الله بن عمرو بن عاص رضي الله عنهអំពីនប៊ី ស ល ឡោះ អាឡៃហ៊ី វ៉ាសឡាម មានប្រសាសន៍ថា ឡៃស ល វ៉ាស៊ីឌូ ប៊ីល មូកាហ្វី មិនចាត់ទុកថាជាអ្នកភ្ជាប់ខ្សែចំណងលោហិតពេញលេញទេ អ្នកដែលផ្សារភ្ជាប់តែជាមួយអ្នកដែលផ្សារភ្ជាប់ជាមួយគាត់ ចង់និយាយថាអ្នកដែលភ្ជាប់ខ្សែសារលោហិតជាមួយនឹងម្នាក់ទៀត ដោយសារតែម្នាក់ទៀតភ្ជាប់ជាមួយគាត់បានគាត់ភ្ជាប់ទៅអញ្ចឹងអ្នកភ្ជាប់សាច់លោហិតបែបហ្នឹងគឺមិនចាត់ទុកថាជាអ្នកដែលភ្ជាប់សាច់សារលោហិតល្អពេញលេញនោះទេអញ្ចឹងមានន័យថាប្រសិនបើគេផ្ដាច់គាត់ផ្ដាច់ពីគេបើគេធ្វើល្អដាក់គាត់គាត់ធ្វើល្អដាក់គេហើយបើគេភ្ជាប់ខ្សែលោហិតជាមួយនឹងគាត់គាត់ក៏ភ្ជាប់ខ្សែលោហិតជាមួយគេវិញអញ្ចឹងយើងភ្ជាប់ខ្សែលោហិតជាមួយគេវិញនោះបែបហ្នឹងណាគឺមិនចាត់ទុកថាជាអ្នកភ្ជាប់សាច់សារលោហិតពេញលេញទេដោយសារអីដោយសារតែគេភ្ជាប់ជាមួយយើងមិនយកភ្ជាប់ជាមួយគេណាអញ្ចឹងនប៊ីសាមមិនចាត់ទុកថាអ្នកហ្នឹងគឺជាអ្នកដែលភ្ជាប់ចំណងលោហិតទៅពេញលេញនោះទេនប៊ីប្រាប់ប្រែនេះណាឡៃសលវ៉ាស៊ីឌូប៊ីលមូកាហ្វីវ៉ាឡាគិនលវ៉ាស៊ីលលាធីអ៊ីដាកតអាតរ៉ហ៊ីមូវ៉ាសលហាប៉ុន្តែអ្នកដែលភ្ជាប់ខ្សែលោហិតដែលពេញលេញដែលល្អបំផុតនោះអ៊ីដាកតអាតរ៉ហ៊ីមូពេលណាដែលចំណងខ្សែលោហិតរបស់គាត់ត្រូវកាត់ដាច់ពីគាត់មានថានៅពេលណាដែលសាច់ញាតិរបស់គាត់កាត់កាល់គាត់ភ្ជាប់ឲ្យឆ្លួរជាមួយគាត់ហើយគាត់វ៉ាសលហាគាត់ក៏ភ្ជាប់ជាមួយគេវិញណាគាត់មិនទៅផ្ដាច់ជាមួយគេទេបើទោះបីជាគេផ្ដាច់ពីគាត់បើទោះបីជាគេមិនទំនាក់ទំនងជាមួយគាត់ក៏គាត់ទៅតែទំនាក់ទំនងជាមួយគេនៅតែរាប់រកជាខ្សែលោហិតជាមួយគ្នាអ្នកបែបនឹងហើយគឺជាអ្នកដែលភ្ជាប់ខ្សែសារលោហិតល្អបំផុតហើយអញ្ចឹងមនុស្សមួយចំនួនអាចជាបងប្អូននឹងគ្នាតែងតែមានចំនួនណាបើគេអ្នកខ្លះភ្ជាប់ជាមួយគាត់គាត់អត់ភ្ជាប់ជាមួយគេវិញទេហើយអ្នកខ្លះឆ្លួរគ្នាអត់និយាយរួគ្នាណាហើយអ្នកខ្លះទៀតរហូតដល់កាត់កាល់គ្នាទៀតរបស់បងប្អូនពោះមួយនឹងគ្នាឬមួយក៏ជាជដូនមួយជទួតមួយជាខ្សែលោហិតជាមួយគ្នាដោយសារតែរឿងបន្តិចបន្តួចឬក៏ដោយសារបញ្ហាអ្វីមួយរហូតដល់កាត់កាល់គ្នាចោលមិនរាប់អានគ្នាបែបហ្នឹងក៏អត់ត្រឹមត្រូវទេអ្នកអ្នកដែលភ្ជាប់ខ្សែសារលោហិតល្អបំផុតនោះគឺនៅពេលណាដែលគេកាត់ផ្ដាច់ពីគាត់គេមិនទំនាក់ទំនងជាមួយគាត់ទេគាត់នៅតែភ្ជាប់ខ្សែសារលោហិតជាមួយគេវិញគាត់នៅតែរាប់រងគេវិញគាត់នៅតែចង់និយាយថាធ្វើល្អដាក់គេវិញអាហ្នឹងអ្នកហ្នឹងគឺអ្នកដែលល្អបំផុតហើយហើយអល់ឡោះស៊ុបហានាហូវ៉ាតាឡានឹងផ្ដល់ប៉ះឡើឲ្យគាត់ច្រើនមែនទែនដោយសារអីដោយសារតែគាត់ភ្ជាប់ឲ្យសាច់តាលោហិតរបស់គាត់នេះឯងគាត់មិនផ្ដាច់ទេបើទោះបីជាគេមានបំណងបើទោះបីជាគេធ្វើអាក្រក់ដល់គាត់បើទោះបីជាបងប្អូនរបស់គាត់ឬក៏សាច់ញាតិរបស់គាត់កាត់ផ្ដាច់ពីគាត់មិនតាក់ទងជាមួយគាត់ក្តីក៏គាត់នៅតែធ្វើល្អដាក់ប៉ុន្តែមនុស្សបែបនេះគឺមានតិចតួចមែនទែនណាមិនថាយើងថាគេទេប្រសិនបើយើងធ្វើអញ្ចឹងបានណាដល់យើងមិន
មិនកាត់ផ្ដាច់ចំណងលោហិតរបស់យើងទេណាយើងមិនកាត់ផ្ដាច់សាច់ញាតិរបស់យើងទេយើងធ្វើចឹងបានអัลฮัมดุลิลลาห์វាជាការល្អមែនទែនប៉ុន្តែមនុស្សមួយចំនួនគឺមួយចំនួនធំណាពេលណាគេមិនយេរ៉ូគេមិនទំនាក់ទំនងគាត់នេះក៏មិនទំនាក់ទំនងជាមួយគេវិញដែរបើទោះបីជាបងប្អូនបកកើតនឹងគ្នាក៏ដោយមនុស្សវាទៅជាអញ្ចឹងប៉ុន្តែបើយើងជំនះចិត្តរបស់យើងណាយើងភ្ជាប់ជាមួយគាត់អានឹងគឺល្អមែនទែនហើយការដែលមានចំនួនរវាងបងប្អូននិងបងប្អូនឬក៏មានការកាត់ផ្ដាច់គ្នាមិនទំនាក់ទំនងជាមួយគ្នាទេដោយសារបញ្ហានេះឬក៏បញ្ហានោះមួយអ្វីមួយណាការកាត់ផ្ដាច់ពីគ្នានឹងអានឹងហើយវាជាសញ្ញាបង្ហាញថាជិតដល់ថ្ងៃកិយាមាត់ហើយណាពូអាឡាម៉ាត់ថ្ងៃកិយាមាត់គឺមានច្រើនក្នុងចំណោមសញ្ញាទាំងអស់នោះគឺការកាត់ផ្ដាច់សាច់សាលោហិតនេះឯងអញ្ចឹងពេលណាដែលកាត់ផ្ដាច់សាច់សាលោហិតនឹងមានន័យថាវាជាសញ្ញាមួយបង្ហាញថាជិតដល់ថ្ងៃកិយាមាត់នោះហើយអញ្ចឹងយើងទាំងអស់គ្នាណាត្រូវតែភ្ជាប់សាច់សាលោហិតរបស់យើងវិញយើងបើយើងមានរឿងអ្វីមួយយើងអាចថាយើងសន្តោសប្រណីយើងអធិស្ឋានឲ្យគាត់យើងចាត់ទុកថារឿងនឹងវាអញ្ចឹងទៅហើយយើងមិនចាំបាច់យកអីមកគិតគូវែងឆ្ងាយអីទេមិនបាច់ចាំវែងញែកវែងឆ្ងាយទេព្រោះជាសាច់ឯងតដែលទេណាជាបងប្អូនខ្លួនឯងជាសាច់ញាតិជាដូនមួយជាទូតមួយជាបងប្អូនបង្កើតជាមីងមីអីបើសាច់ឈាមយើងទាំងអស់គ្នាហ្នឹងឯងអញ្ចឹងយើងមិនត្រូវកាត់ផ្ដាច់សាច់សាលោហិតរបស់យើងដោយសារតែរឿងបន្តិចបន្តួចនេះទេអញ្ចឹងពេលណាដែលយើងជំនះណាយើងទំនាក់ទំនងគ្នាឡើងវិញណានឹងគឺបានប៉ះឡើយច្រើនមែនទេនៅលិនយីមែនចឹងព្រោះនាវីសល្លឡោះអាលីហ៊ីវ៉ាសឡាំគាត់និយាយពាក់ព័ន្ធទៅនឹងអ្នកជិតខាងព្រោះអ្នកជិតខាងនេះគាត់ធ្វើល្អដាក់គេប៉ុន្តែគេអត់ធ្វើល្អដាក់គាត់ដល់ពេលមកប្រាប់រឿងរ៉ាវដាក់នាវីសល្លឡោះនាវីប្រាប់ថាម៉េចនាវីក៏ថាវ៉ាឡាយ៉ាហ្សាលូវ៉ាឡាតាហ្សាលូម៉ាកាមីនអល់ឡោះហ៊ីហ្សាហ៊ីរុនអាលីហ៊ីមម៉ាឌុមតាអាឡាហ្សាលិកនាវីប្រាប់ទៅម្នាក់នឹងវិញថាអល់ឡោះតាអាឡានឹងគំពីអ្នកជំនាញនឹងគំនឹងជួយអ្នកជំនាញទៅលើពួកគេដរាបណាអ្នកស្ថិតនៅកលតិសៈបែបនឹងស្ថានភាពបែបនឹងអញ្ចឹងនិយាយថាគាត់ធ្វើល្អដល់គេគេអត់ធ្វើល្អដល់គាត់ទេគាត់អធិស្ឋានឲ្យគេគាត់ធ្វើឲ្យវិញមួយគឺគេនិយាយចាំទៅគេមិនចង់រាប់រួគាត់គេចង់ធ្វើអាក្រក់ដាក់គាត់រហូតគណៈដាក់គាត់ធ្វើល្អដាក់គេវិញអ្នកយ៉ាខ្លោសយុពុអឡោះស៊ុបហានតាឡាអឡោះតាឡានឹងការពារអឡោះតាឡានឹងជួយម្នាក់នេះដែលធ្វើអញ្ចឹងអញ្ចឹងយើងនេះណាមិនមែនជាអ្នកក្រៅទេជាបងប្អូនខ្លួនឯងណាបងប្អូនខ្លួនឯងសាច់ឈាមខ្លួនឯងទេអញ្ចឹងមានរឿងអ្វីមួយតូចក៏ដោយធំក៏ដោយយើងចាត់ទុកថារឿងនេះវាកើតឡើងទៅហើយយើងបំបត្តិវាចោលទៅណាបំបត្តិវាចោលទៅហើយយើងគិតថាគាត់ជាសាច់ញាតិរបស់យើងដែរណាគាត់ជាបងប្អូនជាមួយយើងជាពូជពងរបស់យើងអញ្ចឹងយើងមិនត្រូវកាត់ផ្ដាច់គ្នាទេណាដោយសាររឿងប៉ុណ្្នេះអញ្ចឹងបងប្អូនវាចេះតែមានហើយណាក្នុងរង្វង់គ្រួសារឬក៏សាច់ញាតិវាចេះតែមានហើយបញ្ហាប៉ុន្តែយើងគិតមិនឲ្យបញ្ហាហ្នឹងរហូតដល់កាត់កាល់គ្នាមិនយេរ៉ូគ្នាអីកុំឲ្យធ្វើអញ្ចឹងកុំអញ្ចឹងយើងត្រូវតែនិយាយរកគ្នាផ្សះផ្សាគ្នាបើគាត់មកសំអាសយើងអัลฮัมดุลิลลาห์យើងអាចគាត់ទៅឬក៏យើងទៅសំអាសគាត់យើងនិយាយរកគាត់វិញទៅសិតតែបងប្អូនខ្លួនឯងនឹងយើងកុំកាត់ផ្ដាច់ឲ្យសោះណាហើយវ៉ាសលឡោះអាឡានាប៊ីយានាមូហាម៉ាឌវ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាទូ